นั่งมวยจีนแต่คงสังตาบ้านบ้านจีนให้มูลค่าดังน้องคงสังตาจีนมูลค่าแต่เปรียบ้านนุเรศโซเลตัวมวยหลงเวนั่งท้าจีนนุเรศโซนั่งท้าเปียป้อนเรือกลุ่มนุ่มกลุ่มนุ่มรูปเฮียงการน้องได้จีบองจางหลายเลยนุเรศโซนั่งมวยนั่งเอาปลาโซยาพัวน้องเรียรีบใบดาบอกบาดเรียโซไปเลยในกรงรีคือทำเป็นมีนจอกจีคือทำการน้องเสียมีนจำบางคลังจมวยนั่งคุ้มมีนตัวฉันนั้นเสียมกิตรปาปึ่งขมาได้เราจะช่วยช่วยไปคุ้มมีนจำคือมีนจอกจีจีสัญญาจีสัญญาจีสัญญาใช่จอกจีสัญญาจมวยเคลียร์นั่งดับใบช่วยเคลียร์ดวงจมูกมีนปัญหากันละมันเป็นอะไรขมาจะช่วยเฟื่องเครียมนั่งจะมวยเลี้ยวช่วยเฟื่องเครียมไว้ภูมีนั่งคือท่าประบาดหรือเรื่องโซ่คือท่าเมียนจะรักเอิร์กโต้เมียนท่าจะรักบ่อยนะมันกระรบไล่กูเดี๋ยวจะช่วยครัวได้คือท่าเมียนจะรักจะมีจะงานรักบ่อยมันกระรบเป็นอะไรก็ให้โทษดอนเมียนสำลับสำลับน้องพงศ์สำลับบางทีท่าเมียนสำลับแต่เฮียนเลี้ยวแบบนี้หรือเธอเข้าใส่จอกคอนั่งนึ่งมุกประบาดโซยโฟหรือชนะสวยบาสุโกอ่อนจัดขั้งการบูดเถินจังนะแต่จุยให้โดยทางมันเนี่ยต่อไปบาสโซยอปัวต่อรอบมาโดนสกมาโดนลงไปเว้นจุ่มบาสตู้ไฟบาสท้าไปเรื่องหนึ่งหายก่อจับน้ำได้อาจจะเป็นโนมได้จากสิ่งงานเต้บาสจีเป็นบาสเรียโซนั้นหยาบขั้งอ่ะคุมมีคุมลงจบโฮทาบาสันอีครูนบาสลังครูได้หนึ่งมาไว้โยนไว้บาสมาโซมาโซไว้vậy rồi vậy mà nhất đó không phụng thờ nó ban gì thằng chồng nên còn là chỉ vậy được nhau ban độ sáng vì phụng sáng ban nên cả gì dùng ban sáng sáng cả gì to đi thì một mũi từ một mũi chặt tôm từ nắng cả với bạn về hai chỉ nhớ đang cục này hai đường vậy được nhau ban được chủ nên ít nhóm xôm lực châu lò rương đây nhóm đào lừa thả chặt tôm làm rương vật từ miền ở rốc đang chụp phun máy nâng nhiệt chiên là sao từ vật đi đập mùi chiều sát nơi trong sao từ vật đi đập mùi và dương mơ là về bên trong ngày tích thì tha men tên tới chặt bị sao từ vật đi đập buồn máu thì tha miền phật đồ phẳng tên nơi ở gì ở đây đời xa cam phật đồ chiều sát là chân nơi chân là nông cái đồ vì cả muốn về mong cố càng cặp chân đấy là được cả bê đồ mà nông sản sản tạo thì vùng mình rồi tập ba bọn này sản tạo vùng mình đấy vì muốn cái ăn ăn nhát ơi để chúng nuôi chân chân mà rốt xin đằng cái đấy còn chỗ đó thì chỉ vùng mình thá cái ăn nhạt ơi để chúng nuôi nó ăn chân mà rốt xin đằng cái mà được cho nên là lồng hô nó người ta chân ba nọ gì này nên hô tập ba hàng một khi nó va nên bao nhiêu con nên ai hô hai gì tới chuyển sai màu gì cái này nó biến để chúng nuôi khẳng chân nó mà tràn nó chuyển sai không sao từ vật gì đập buôn thì đập pram này nè mình can trôi mà ai cào ấy máu thả mà trôi đào sao từ vật gì đập muối thì thả chặt ta miền ở rộc à miền ở rộc tụt máu miền chụp con miền này mà rô xì mà phơi chúng nuôi nơi chúng nuôi gì cái này miền này sao chưa được nữa là bay thế nên là ở đây chúng nuôi nhà khang cái hai này maritime trade maritime international maritime trade nó chúng nuôi sản phẩm đặc chiên nó được thay biển rì thông tin là gì thế này chắc mình sẽ sai chưa mình còn bay đáy còn mùa Anthony Red một quạt Anthony Red nó còn trên này sai chưa tiếp tục rừng quạt xa gì thế này chỉ bị xét cái chuyện đấy chẳng này còn bàn ao chia dùng tham ấy thà thì đây cho thì anh đây nuôi thà thì ao sạch vật thì đọc pram đọc đọc pearl với chia sự may cam để chụp cam này thà chị age of commerce anh nói chuyện hai chị bàn khởi những cột miên bọc cùng trang qua đây là tiệm tôn đường bay buồn qua là tiệm tôn đường hai nơi đam sắp tới vót đi đâu cũng mùi mê tên ở hàng rộp chỉ phải xác hàng bộ kỳ kê nâng bởi dân mơ tới lời ai cái sao bỏ rộp thì bàn mà cực cổ vùng phải thông thông nơi ở dịp này nâng
ដំបូងគឺថាវាកាន់កាប់បាននៅឆ្នាំ1511ពោលពីគេហ្នឹងបានវាមកគ្រប់គ្រងបានទាំងស្រុងនៅខាងម៉ាឡាកាបន្ទាប់មកបានមកគ្រប់គ្រងហ្វីលីពីនក្រោយមកមានអាចេះមានស៊ូមេត្រាមានម៉ាឡេស៊ីមានអយុធ្យាខ្ញុំផ្លេចដាក់មួយទៀតគឺថាគេហៅណាពូសាំងស៊ីនណាពូសាំងស៊ីនដល់ក្រោយមកខ្មែរតែនោះវាដូចជានៅចាមនៅខ្លះនៅឡើយទេមិនទាន់យូរមិនទាន់ខាងមានហ្នឹងខាងស្ដេចមានហ្នឹងមិនទាន់មកដល់ទេខាងយូរហ្នឹងមិនទាន់ចំដល់ប៉ុន្តែខាងឯកសាររបស់ហ្នឹងគេពិសេសដាក់ថាជាពូសាំងស៊ីនជាប្រតិសានខាងជប៉ុនវិញនៅក្នុងចាប់ពីពាក់កណ្ដាលសតវត្សរ៍11ជាពិសេសមកចុងហ្នឹងជប៉ុនចាប់តាមមករូស៊ីដែរមកធ្វើចំនួនដែរនៅអាស៊ីអាគ្នេយ៍ដែរអឺជាពិសេសចាប់ពីសតវត្សរ៍ពាក់កណ្ដាលសតវត្សរ៍ទី16ដល់1630ហើយខ្ញុំសូមបញ្ជាក់ជូនបន្តិចថាណែមែនតែនទៅខ្ញុំអាចជម្រាបជូនខាងដើមហើយថាណែជប៉ុនបាត់ទ្វារណាបាត់ទ្វារមិនអោយមានការតំណងជាមួយនឹងពិភពក្រៅជាពិសេសពីចាប់ពីឆ្នាំ1630រហូតមកដល់1853មានន័យថាវាចូលដល់នៅជប៉ុនសម័យអេដូចាប់ពីអេដូមកដល់ចូលដល់សម័យដល់និយាយចាំភ្លេចសម័យមេជីអរគុណថាដូចជារបស់សម័យមេជីមកបានចាប់ដើមមានទំនាក់ទំនងមួយរອບឡើងវិញប៉ុន្តែអាចជលមួយពិភពក្រៅទីខាងពិភពក្រៅវិញទៅពីនោះបាត់ចិត្តអត់មានអត់មានទំនាក់ទំនងទេប៉ុន្តែក្នុងមុនហ្នឹងក្នុងឆ្នាំក្នុងពាក្យកណ្ដាលសតវត្សរ៍ទី16ដល់ឆ្នាំ1630ហ្នឹងគេថាមកហ្នឹងគឺមកស្រុកខ្មែរស្រុកអីយើងមកខាងណែហ្វីលីពីនបន្ទាប់មកខាងយុទ្ធសាដល់យុទ្ធសាទៅដូចថាវាច្រើនកើនពេកទៅអាយុទ្ធសាគេឈប់ទទួលទៅខាងសៀមឈប់ទទួលទៅមកសុំខាងខ្មែរហ្នឹងខាងមានភូមិមួយយើងដឹងថាវាស្លុកដឹងហើយនៅនិយាយលឺអាហ្នឹងវាចូលដល់សតវត្សរ៍ទី7ហើយចឹងណាក្នុងទូឆ្នាំ1620អីឡើងមកទៀត1620ឡើងមកហ្នឹងមានភូមិជប៉ុនមកច្រើនហើយជប៉ុនទាំងអស់ដែលមកហ្នឹងគឺថាអ្នកខ្លះមកជាចំនួនប៉ុន្តែភាគច្រើនមកជាគេបណ្ដឹងចេញទីប្រទេសជប៉ុនមកដោយសារពេលជប៉ុនចូលដល់ដើមសតវត្សរ៍ទី17ក្នុងឆ្នាំ1601មកហ្នឹងគឺថាបដូរពីអធិរាជកាន់កាប់អធិរាជមកជាពួកសាមរ៉ៃណាពួកខាងថាសូគុនគឺកាន់អំណាចទៅគឺថាអ្នកដែលកាន់ជាពិសេសនៅខាងឈូឈូនៅខាងនាកាសាគីនៅអីហ្នឹងគឺថាអ្នកដែលកាន់អ្នកដែលជឿគោរពដល់គ្រឹះសាសនាគឺថាដេញចេញពីស្រុកអស់ហើយដេញចេញទៅមិនអាចអនុញ្ញាតឲ្យចូលវិញបានទេត្រូវតែនៅនឹងហ្នឹងអញ្ចឹងក៏វាមានភូមិជប៉ុនហើយសង្កាត់ហ្នឹងវាមាននៅអយុធ្យាមាននៅអីហើយខាងតារាខាងវិទ្យាស្ថានតារាគេធ្វើការស្រាវជ្រាវស្រាវទៅតែគេមានធ្វើណែនៅលំវែងគេមានធ្វើស្អីណាធ្វើកម្លាយរត់ដែរប៉ុន្តែដូចជាមិនមានលទ្ធផលមិនរកឃើញស្អីជាដុំធំដុំធូននេះទេរឿងថាធម្មតាមិនសិនជាវាមានភូមិអីធំអញ្ចឹងវាអាចមានសល់ស្អីខ្លះណាមានបំណែកមកថាការប្រើប្រាស់ដូចជាវាភាជន៍អីប៉ុន្តែវារកឃើញតិចមែនទេរកឃើញភាជន៍ចិនអត់ពីជប៉ុនមិនច្រើនប៉ុន្មានហើយក៏មិនរកឃើញដូចថាដូចជាមិនរកឃើញស្លាកស្នាមអីឲ្យច្បាស់លាស់ថាកន្លែងហ្នឹងគឺភូមិប៉ុន្តែនៅក្នុងឯកសារបញ្ជាក់ថាវាមានភូមិវាមានភូមិជប៉ុនវាមានហូឡង់ពួកហូឡង់មានបដាក់ជាយកពុនយកអីនៅហ្នឹងមានឯកសារអឺរ៉ុបក៏មាននិយាយដែររឿងហ្នឹងមានច្បាស់តែតើរឿងហ្នឹងបើយើងសូមស្លាប់ទៅនេះគាត់ថាមកក្រៅសូមស្លាប់តិចថាមូលហេតុដែលជប៉ុនមករកស៊ីនៅអាស៊ីអាគ្នេយ៍មែនទែនជប៉ុនមុនហ្នឹងរកស៊ីនៅស្រុកចិនទេប៉ុន្តែដោយសាររឿងដូរមកសន្តិវងវិញមកជប៉ុនចិនមិញខាងមិញគេបិទខាងសន្តិវងវិញខាងចិនបិទឲ្យជប៉ុនទៅរកស៊ីអញ្ចឹងជប៉ុនអស់ផ្លូវរកស៊ីមួយទៀតដោយសាររឿងអឺរ៉ុបមកច្រើនពេកអឺរ៉ុបនៅមករកស៊ីអាគេពេកទៅវាខ្លាចមានបញ្ហារឿងណាផលិតផលកានច្រើនផងនេះផងទៅជប៉ុនក៏សម្រេចចិត្តមករកស៊ីមកធ្វើចំនួននៅអាស៊ីអាគ្នេយ៍ហ្នឹងប៉ុន្តែគឺមានស្អីត្រឹមត្រូវណាខ្ញុំនិយាយវាឆ្ងាយមានអត្ថបទរបស់ណាលោកគ្រូលោកសាស្ត្រាចារ្យអ៊ីស៊ីសាវ៉ាជូស៊ីអគីគ្រូខ្ញុំហ្នឹងគាត់បានបោះពុំនៅនេះនៅឧតីឆ្នាំ1200 2015មានលេខមួយចុះពីរឿងហ្នឹងមានលេខអីច្រើនហ្នឹងដែរទាក់ទងរឿងហ្នឹងព
ាត់និយាយពីរឿងរឿងណាផែនទីណាជាផែនទីមួយដែលតែពុទ្ធគ្រូទៅវាដូចជានៅឥណ្ឌាហ្នឹងតែចាំសុំសុំមើលអត្ថបទហ្នឹងបាទហើយមានសិលាចារឹកយើងរកឃើញនៅកូវត្តហ្នឹងយើងហៅសិលាចារឹកហ្នឹងដូចជាមិនត្រូវអានោះវាជាកាលីក្រាហ្វីគេយល់ណាយើងឃើញហើយយើងទៅយកទៅជក់ទៅប្រើទឹកឆ្នាំចិនយកមកសេលើសសរមាន14កន្លែងប៉ុន្តែដែលវាច្បាស់ជាងគេមានមួយកន្លែងដើម្បីជាងគេដោយសារវាអានោះសេដោយលោកមូរីម៉ូតូកំពុងតែយូរហ្នឹងវាមានចកលកាបូនឆាច់ច្បាស់លាស់វាមានស្អីស្អីហូរមានស្អីហូរអាចទៅបានហ្នឹងវាដូចជាល្បីជាងគេគឺថាចានៅឆ្នាំ1632ច្បាស់លាស់ជាងគេចារឿងអស់ហ្នឹងវាសិទ្ធិពាក់ព័ន្ធគ្នាហើយតាមលោកសាស្ត្រាឧបុសិវានគាត់មានសិមត្ថផងតែមានពាក្យពោះនេះឈ្មោះនឹងគុំជប៉ុនផងមិនដែរបាទអត់ខ្ញុំអត់និយាយបាត់ទេគ្រាន់តែចង់ចង់និយាយយើងបែបរឿងជំនួយនេះខ្ញុំបានជម្រាបជូនខាងដើមទីដែរគឺថាមូលហេតុទី1ដែលសារសន្តិវិវងមិញនៃប្រទេសចិនហ្នឹងបានបញ្ឈប់ទំនាក់ទំនងពាណិជ្ជកម្មជាមួយជប៉ុនតែធ្លាប់មានប្រឡងមកទី2គឺថាការកានឡើងនៃផលិតផលក្នុងស្រុកជាច្រើនពេកដូច្នេះតែដាច់ខាតត្រូវនាំចេញទៅលក់នៅស្រុកក្រៅប្រទេសហើយទី3គឺថាវាអត្តពលនៃវត្តមានជំនួយជំនួយអឺរ៉ុបអាស៊ីច្រើនអញ្ចឹងជប៉ុនបានទៅបានទៅបានធ្វើយ៉ាងដែរសូមជិះបន្តិចថាពួកនិយាយទៅវាដូចចាក់ទីតិចណែរឿងដែលជប៉ុនបាត់ទ្វារគឺរឿងចេះទេរឿងជប៉ុនបាត់ទ្វារនៅពិភពកាដោយសារជប៉ុនខ្លាចខ្លាចរឿងអត្តពលសាសនាគឺសាសនាវាចូលជ្រៀតចូលខ្លាំងពេកអញ្ចឹងបានពិបាករឿងរឿងធំតាមរយៈជំនួយអឺរ៉ុបតែនេះខ្ញុំសូមចូលដល់ចំណុចទៀតគឺថាខ្ញុំចង់ធ្វើការប្រៀបធៀបបន្តិចរវាងចលនានៃកម្មនិងនយោបាយរបស់យុធានិងខ្មែរនៅសតវត្សរ៍ហ្នឹងមែនតើទៅបើតាមរយៈនៃលោកអានតូនីរ៉េមិញដែលគាត់ស្រាវជ្រាវពីរឿងសេដ្ឋកិច្ចហ្នឹងនៅវត្តសាសសេដ្ឋកិច្ចពេលហ្នឹងគឺថាមែនតើទៅនៅសតវត្សទី14 15គឺថាសៀមមានតំណែងមួយចិនឆានណាការទូតណាជាពាណិជ្ជកម្មដែរជាការទូតដែរមានច្រើនមានរហូតទៅដល់ចិត្ត47ដងខ្មែរយើងមាន7ដងទេហើយបើយើងមើលទៅក្នុងអាសន្ទុះនៃសន្ទុះនៃការតាក់ទងការទូតក្នុងចំនួនហ្នឹងវាធម្មតាតែមានអញ្ចឹងហើយវាធ្វើឲ្យសេដ្ឋកិច្ចវារីកហើយវារីកធំធាត់ហើយមានកម្លាំងខ្លាំងអញ្ចឹងរឿងមួយខ្ញុំមិនដឹងថាការគិតរបស់ខ្ញុំខុសឬត្រូវឬមួយយ៉ាងណាព្រោះយើងដឹងហើយមានអ្នកសាជាចំណាស់ធ្វើស្ដីសន្តានមនុស្សទំនោះរឿងកោចចោះណាដូចពីមុនថាមានតតុងតាំងរឿងសាសនាក្រោយមកមានរឿងថារៀបរាប់អស់ទេរឿងកសកម្មរឿងស្អីស្អីច្រើនពីសពថ្ងៃនេះរឿងគឺកគេគិតដោយសារវាពន្ធរាសាហ្នឹងវាប្រើលេខបានប្រើច្រើនឆ្នាំ600ឆ្នាំអីមកទៅវាចាស់រិចរឹងទៅវាប្រើលេខបានទៅវាធ្វើឲ្យអស់ខូចខាតទៅធ្វើកកម្មបាត់អីវាមានហូរហែមកអញ្ចឹងណាយើងទាំងអស់គ្នាដឹងហើយមានរូតហែហើយសប្តាហ៍នេះខាងអូស្ត្រាលីនេះគេថាស្អីណាប្រែប្រួលអាកាសធាតុអីទៅហើយសង្ឃុំនាំគ្នាទៅធ្វើស្រាវជ្រាវបញ្ជាក់ទៅលើអ្វីដែលលោកបេណាព្រីផុលយេបានឲ្យជាអ៊ីបូតាបានឲ្យជាដីសំខាន់របស់សមត្ថកម្មនេះហើយថាវាជាយ៉ាងហើយក្រុមទឹកក្រុមអីហ្នឹងណាបានឃើញអសរីខំប្រឹងជំនឿថាវិញ្ញាណចឹងមែនឬមិនគេថាគ្រឿងពលទីកាហ្នឹងខ្ញុំសូមស្លាប់ខ្ញុំបើគាត់ចង់និយាយថាប៉ុន្តែខ្ញុំចេះតែយល់ថាអាហ្នឹងមកពីតកតោឬអារសេដ្ឋកិច្ចមិនធំណាដោយសារសៀមវាដូចថាពេលហ្នឹងធ្វើបាត់តែក្រុមការគ្រប់គ្រងរបស់ខ្មែរពេលប៉ុន្តែពេលគេទីថាវារីចម្រើនវាធំធាត់ទៅគេចង់បានឯករាជ្យដែរដូច្នេះហើយបានជាអាចមកវិញអង្គបានតែកណាមានកម្លាំងមកវិញបានបើកណាយើងអត់សេដ្ឋកិច្ចយើងចោះខ្សោយព្រោះយើងមើលក្នុងឯកសាររបស់ជាតិតខ្វាន់ក៏មាននិយាយខ្លះដែរថាធ្វើបាត់ជាតិតខ្វាន់មាននិយាយថាឬនៅមើលក្រុមអង្គឬថាវានៅមានស្អីច្បាស់ប៉ុន្តែវាអាចជាកំសួលចុងក្រោយថាវានៅសេះសល់ឃើញថាវាមើលតែឃើញចឹងប៉ុន្តែមែនទេវាចាប់ដើមយើងគិតមកវាចុងសតវត្សទី13អីមកវា14ហ្នឹងវាចាប់ដើមចុះអនចុះអនថយមកបន្តិចដងទៅដងមកហើយរហូតដល់បើតាមយើងអត់មានឯកសារផ្សេងបើថាព្រោះមានឯកសារខាងហៅប្រវត្តិសាស្ត្រមិញមាននិយាយខ្លះដែរសតវត្សទី14ថាមកដល់មានស្ដេចយើងបានអត់មាននៅអង្គរទេមកនៅខាងនេះមកនៅខាងទូលភាសាហ្នឹងខ្លះហើយនៅខាងសេនធូនប៉ុន្តែកន្លែងខ្ញុំសូមបញ្ជាក់បន្តិចថាលោកគ្រូ Michael Vickery គាត់ថានិយាយពីឈ្មោះថាភាសាហ្នឹង
ដែលឯកសារចិននិយាយហ្នឹងថាលោកថាមិនមែនភាសានៅនេះទេមានភាសានៅសេនធូយ៉ាងទេថានៅបាភ្នំបងខ្ញុំឡើយហ្នឹងខ្ញុំមិនជឿទេខ្ញុំមិនជឿថានៅបាភ្នំនេះខ្ញុំជឿថានៅភាសាហ្នឹងហើយតែម៉ាឡេស៊ីតូអីក៏គាត់ថានៅភាសាដែរលោកមានបារាំងនិយាយហ្នឹងគាត់នៅថានៅភាសាគាត់មកកាន់វិក្រីខ្ញុំមិនដឹងថាគាត់គិតយ៉ាងម៉េចគាត់ថាបញ្ចូលថាភាសាហ្នឹងដែលចិនពិសេសហ្នឹងឬមួយក្នុងពងភាសាផ្សេងហ្នឹងគេថានៅបាភ្នំទេមិនមែននៅនេះទេបើមិនដឹងបាភ្នំរៀងទៅនេះទៅនោះមិនដឹងគោមិននេះវាឆ្ងាយពេកណាស់វាអត់មានស្អីទៅនោះទេកាន់ទេទីកាត់ទៅរបស់ខ្ញុំមិនខំព្រៃហើយការធ្លាក់អង្គហ្នឹងខ្ញុំចេះគិតថាវាមកពីរឿងហ្នឹងមកពីអាគេខាងនោះខាងគេខាងនោះគេមានស្អីរីចម្រើនអីទៅគេមានស្អីស្អីមកមកវិញអង្គបានណាដែលយើងគួរថាចារណាបើអាចធ្វើការស្រាវជ្រាវស្អីរកទឹកតាអីបន្តទៀតទៅបាទហើយដែលរឿងបើយើងមើលទៅណែខាងរាជធានីរបស់លង្វែកផ្ទៃបាត់តែឆ្ងាយពីសមុទ្របន្តិចមែនក៏ប៉ុន្តែវាផ្លូវទឹកធំណាស់ណាចៅវិជាជិះអីទៅដល់ហើយទីក្រុងនោះគឺថាវាផ្ដល់អំណោយផលច្រើនផ្នែកខាងកសិកម្មខាងយុធាហើយមួយទៀតគឺថាអាចចតកប៉ាល់ធំធំបានច្រើនជាងយើងនៅខាងនេះក្នុងសតវត្សទី15ហ្នឹងមែនតែនទៅសៀមធ្លាប់មកមុនយើងទៀតពេលយើងដែលថាយើងនិយាយដល់ពងសាប់ដាពេលយើងដូរពីអង្គរមកដល់ស្រីសន្ធោហើយយើងបានតិចដូរមកចាក់សមុទ្រនេះហើយយើងត្រឡប់ទៅវិញប៉ុនមានខាងសៀមខាងយុធាគេមកមុនទៀតមុននឹងទៀតប៉ុនមកផ្លេកដូចគ្នាទៅវិញអានេះជាមូលហេតុមួយថាយើងមិនមូលហេតុនេះបានជាមិននាំគ្នាមកមិនអាចពេញទេមិនអាចទៅជាក្រុមមួយបានអានឹងខ្ញុំមិនដឹងថាវារមូលហេតុឃើញដែរប៉ុន្តែបើយើងមើលទៅតាមឯកសាររកដីស្អីក្រៅបន្តិចថាភ្នំពេញវាជាវាមានសក្តានុពលខ្លាំងណាស់ខាងប្រជាកម្មរួមមានចិនរស់នៅច្រើនមានបរទេសខាងពួកពីគេអេស្ប៉ាញក៏នៅនឹងច្រើនទៀតទៅឬចំនួនប៉ុន្តែបើថារាជវាគឺអត់ទេវាយើងរហូតទៅដល់សតវត្ស19បានយើងដូរមកអានឹងវាត្រូវការមើលអីច្រើនតទៀតអាចទៅរឿងហ្នឹងណាបាទមួយទៀតរឿងតាក់ទងទៅនឹងរឿងរបើយាយនៅក្នុងវត្តសាសរបស់ណាសៀមរបស់ថៃណាពីមុនប្របាទមុនប្របាទអនុរិយសូគឺថាសៀមមិនទាន់មានអីវាមានសេដ្ឋកិច្ចរៀងឡើងមែនក៏ប៉ុន្តែវានៅតែប្រព្រឹត្តជាមួយនឹងខាងភូមិភូមិដូចខ្លាំងជាងព្រោះភូមិវាវាជាប់ទៅនឹងខាងគេហៅណាឈូងសមុទ្របេងកាល់វាមានចលនាពាណិជ្ជកម្មនោះគឺនៅធំធំណាប៉ុន្តែសៀមពេលដល់ចាប់ពីខ្ញុំបានវាជួងអារ៉ាមសតវត្សទី15ចាប់តាមរីកហើយរហូតដល់សតវត្សទី16ចាប់តាមវៃយោកំពង់ផែសៀមពង្រីកទឹកដីបីចូលកំពង់ផែដោយសារខ្លួនមានកម្លាំងអ៊ីចឹងជាពិសេសកាន់កាប់នេះហ่าខ្ញុំដាក់ក្នុងនេះណាអានេះខ្ញុំផ្អែកទៅលើណាពងសាប់ដាស់របស់ណាលោកប្រសពហ្នឹងបាននិយាយថាគ្រប់គ្រងនៅតំបន់ឆេះសមុទ្រមានខាងតាវយសត្វផ្នែកហៅខ្ញុំមិនដឹងទីអានថ្មីនេះខ្ញុំមើលឯកសារជាភាសាអង់គ្លេសខាងតាវយហ្នឹងតែមានឆ្នេរសមុទ្រទៀតហៅតរិសលឹមអានឹងដូចជាក្នុងសត្វវត្តទី15តរិសលឹមមានសិលាចារឹកខ្មែរយ៉ាងហ្នឹងដែរមកខលវិក្រីមានបារាំងមានខលវិក្រីបានប្រែណាគាត់ជាចិត្តទុំនឹងប៉ុន្តែអសេរជាសខ្មែរអសេរជាខខ្មែរវិទ្យាសាស្ត្រខ្មែរក្នុងសាលាចារឹកគឺថាគ្រប់គ្រងពងផែធំធំនៅក្នុងតំបន់ហ្នឹងអានឹងជារឿងមួយធំឬការគ្រប់គ្រងពងផែអានេះខ្ញុំចូលដល់ការបរិយអំណាចសេដ្ឋកិច្ចនិងនយោបាយរបស់យុធាសតវត្សទី16បរិយឋានតទៀតនៅក្នុងឯកសាររបស់អឺរ៉ុបមាននិយាយពីរឿងនឹងច្រើននិយាយពីរឿងដែលថាអឺថាកម្លាំងទ័ពនៅសកសៀមកម្លាំងទ័ពរបស់សៀមហ្នឹងគឺថាខ្លាំងខ្លាណាស់ដឹកនាំដោយបាទរាជសូហ្នឹងគឺថាមានគឺថាម៉េចឯកសារនេះប្រាប់ពី Erogen ថាម៉េចវាតែថាម៉េចមកថាខ្លាំងខ្លាណាវាសម្បើមមែនទេហើយកាយសាហាវណាក្នុងឯកសារមាននិយាយថាកាយសាហាវណាពីរបឯច្រើនប៉ុន្តែមានខ្ញុំគ្រាន់តែបញ្ជាក់ថាបញ្ជាក់ក្នុងនេះតែយកឲ្យឡើងសំខាន់ផងថាក្រុងអយុធ្យាគឺគេការពិពណ៌នារបស់ណានៅក្នុងណាមកត្រាប់អរុបថាមានកំពុងធំមានកំពេញខ្ពស់អីតែមានថាក្រុងគេរឹងមាំហើយណែទួតតែដឹកនាំដោយណែខ្ញុំប្រែមកទេរាជាសាច់ខ្មៅនេះមែនទេគេហៅជាភាសាអង់គ្លេសហៅ Black King ណាគេហៅព្រះណារ៉េឬមួយក៏សៀមគេហៅណារ៉េសួននោះគេថាមានច្បាំងហើយច្បាំងឈ្នះខ្មែរហើយយកខ្មែរនឹងធ្វើបាតភូមិធ្វើបាតតខ្មែរនឹងសម្បាប់ណាស់ក្នុងឯកសារហ្នឹងគេមាននិយាយអញ្ចឹងមានន័យថាកម្លាំងទ័ពសៀម
បើប្រៀបនឹងទេចិត្តខាងគេថាខ្លាំងពីពេលក្នុងរាជរបស់ណែរយៈសូនឥឡូវនេះខ្ញុំចូលមករឿងខ្មែរម្ដងមិនខ្ញុំលើករឿងសៀមសៀមទីមិនខ្ញុំលើករឿងខ្មែរម្ដងថាទាក់ទងនឹងអរុបសក្តិ16ហ្នឹងអឺមែនតើទៅអរុបដូចខ្ញុំនិយាយជូនខាងដើមអញ្ចឹងគឺថាមកហូខាហ្នឹងទៅខ្មែរយើងចង់ក្រោយគេបំផុតបាទហើយមកហ្នឹងគឺថាមែនតើទៅមុខព្រួយរបស់អរុបដែលមករកធ្វើដែលមករកជំនួយមករកស៊ីនៅស្រុកអាស៊ីខ្នៃហ្នឹងគឺថារឿងគ្រោះគ្រឹងទេស្រុកយើងក៏អត់មានមានស្អីនឹងតិចទៀងបោកគ្រឿងទេសដោយនៅខាងជាពិសេសខាងអាចេះខាងស្អីខាងសុមត្រាខាងនៅខាងនំទេខាងអាយុធ្យាហើយគឺមានសិស្សស្អីច្រើនយើងក៏មានផលិតផលហ្នឹងទៅដោយដូច្នេះវាហើយមួយទៀតគឺថាបើដូចខ្ញុំនិយាយជូនអញ្ចឹងវាអត់យើងអត់មានអាចចតកប៉ាល់ធំបានទេយើងមើលទៅទីតាំងគុំសាយើងវាអត់ដូច្នេះហើយបានជាមិនសូវមានអ្នកចំនួនហ្នឹងមកស្រុកយើងច្រើនបើតាមលោកវិទ្យាសាស្ត្រគាត់និយាយថាណែមែនទេអ្នកដែលរົບអុកទីគេស្អីអេស្ប៉ាយដែលមកស្រុកខ្មែរនៅម្ដុំចុងសត្វវត្ត16ហ្នឹងគេថាមកមិនមែនលក្ខណៈចំនួនច្រើនទេមកជាលក្ខណៈជានិស្សិតឬជាមករឿងសាសនាច្រើនជាដូច្នេះហើយយើងឃើញថាវាអត់មានស្អីចំនួនហ្នឹងវាយើងថាវាដូរមកខាងត្បូងមែនឬមកស្អីស្អីភូមិមកលុបវិញអីហ្នឹងតែវានៅអត់ទាន់មានស្អីវាធំដុំណាវាចំនួនមិនដុំខ្ញុំមិនដឹងថាខ្ញុំស្ដាយដែរខ្ញុំមកនិយាយថានេះខ្ញុំមិនបានមើលណែការស្ដារជឿថ្មីថ្មីរបស់ណែលោកម៉ាទីនខាងស្កលជាឡៃFrender ហ្នឹង Tinder ហ្នឹងហើយនៅខាងរ៉ាដូចធ្វើមិនដឹងថាខ្ញុំបានមើលតែឯងបាក់តបតមួយរបស់2អត់បាត់2របស់ណែសាតូបតិសេហ្នឹងប៉ុន្តែខារុកឃើញវាតិចតួចទេប៉ុន្តែគាត់សន្និដ្ឋានថាហ្នឹងវាមានតែអ្នកដំណងសេដ្ឋកិច្ចក្នុងពាណិជ្ជកម្មអីនៅពេលហ្នឹងខ្លាំងដែរគាត់ថាអញ្ចឹងសូមសន្និដ្ឋានអញ្ចឹងប៉ុន្តែអ្វីដែលគាត់យល់មិនវិញវាដូចថារបស់បងរកឃើញវាមិនច្រើនណាវាតិចតួចវាច្រើនប្រហែលវាអាចមានណារឿងពាណិជ្ជកម្មពាណិជ្ជកម្មមានណាគាត់ថាវាបើយើងប្រៀបទៅខាងសៀមខាងស្អីស្អីផ្សេងទៀតវាមិនណាស់ណាមិនច្រើនវាមិនខ្លាំងហើយរឿងមួយទៀតខ្ញុំចង់ជម្រាបជូនមួយទៀតថាពេលដែលអឺរ៉ុបចូលមកអាស៊ីអាគ្នេយ៍ហ្នឹងគឺថាមានការប្រែប្រួលធំមួយគឺថាការធ្វើសង្គ្រាមការធ្វើសង្គ្រាមហ្នឹងគឺថាតាមបច្ចេកវិទ្យាអឺរ៉ុបគឺថាមានការប្រើកំភ្លើងប្រើអីប្រើយុទ្ធភណ្ឌទំនើបយកមកប្រើក្នុងអាស៊ីអាគ្នេយ៍ហ្នឹងដែលអឺរ៉ុបមកកាន់មកវាយយកគ្រប់គ្រងបានម៉ាឡាកានៅឆ្នាំ1511ហ្នឹងក៏រឿងហ្នឹងដែរគ្រប់គ្រងអាចេះគ្រប់គ្រងសេដ្ឋកិច្ចតំបន់ធំៗហ្នឹងក៏ដោយសារអឺរ៉ុបមានអាកណុងមានអាកភ្លើងស្អីស្អីហ្នឹងច្រើនបានអាចមកសង្កត់មកវាយគ្រប់គ្រងនៅតំបន់អាស៊ីអាគ្នេយ៍ហ្នឹងបានយីខ្ញុំនិយាយជាក់ដំណងនេះដោយសារបន្តិចទៀតនិយាយដល់រឿងជប៉ុនជាមួយសៀមហ្នឹងគេថាមានច្រើនណាស់រឿងយុវអពុទ្ធជួយមលក់ណាវាជួយឥឡូវខ្ញុំយើងមកគិតមើលរឿងជប៉ុននៅចុងសតវត្ស16ហ្នឹងតែមករកស៊ីនៅយុឈៀនទៅជំនួយហ្នឹងអឺមើលទៅនៅគេថានេះជំនួយហ្នឹងគេថាមកធ្វើជាមួយសៀមហ្នឹងមិនត្រឹមមកធ្វើជំនួយទេពេលហ្នឹងគឺថាមកជួយធ្វើសង្គ្រាមទៀតជួយធ្វើកណ្ដោះហើយសៀមមុននឹងឆ្នាំមុនក្នុងទសវត្ស1580នោះសៀមកំពុងចាប់ដៃខ្លាំងមែនទែនជាមួយនឹងភូមិភូមិចូលមកបុកលុយទៅជប៉ុនហ្នឹងចូលមកជួយច្រើនចូលមកជួយសៀមជួយជតបហើយមានយកជាអាវុធយកអីមកលក់ទៀតទំនើបនេះលក់ហ្នឹងវាមានអាវុធវាមានសាមរ៉ៃវាមានកណ្ដុងភ្លើងដែលបានពីអឺរ៉ុបមកហើយជប៉ុនយកលក់បន្តមកដល់ស្រុកស៊ីមដែលខ្ញុំនិយាយនេះដោយសារមានឯកសារអឺរ៉ុបហ្នឹងដែលខ្ញុំបានអាចជួបដល់ហ្នឹងមាននិយាយមានកំណត់ប្រាក់របស់បាននិយាយថានៅក្នុងឆ្នាំ1589ហ្នឹងអេស្ប៉ាញកាលនោះអេស្ប៉ាញគ្រប់គ្រងម៉ាណិលក្រុងម៉ាណិលសពថ្ងៃនៅហ្វីលីពីនហ្នឹងគេថាគ្រប់គ្រងនៅតំបន់ហ្នឹងគ្រប់គ្រងនៅកម្ពុជាដូច្នេះចេញចូលរឿងជំនួយឬអីត្រូវឆ្លងកាត់កន្លែងហ្នឹងជំនួយមកស៊ីផ្នែកហ្នឹងត្រូវស្ដាប់នឹងនៅមកយកត្រាយហ្នឹងណាហើយនៅក្នុងឆ្នាំ1589ហ្នឹងកប៉ាល់ជប៉ុនត្រូវចោះចោលនៅនឹងដែរនៅមិននៅដូចគ្នាខាងអេស្ប៉ាញហ្នឹងចូលទៅពិនិត្យទៅចាប់បានអាវុធច្រើនហើយក្រុមឯកសារមានសរសេរថាណែប្រភេទភ្លើងដៃវែងមានទំពក់អានេះខ្ញុំមិនដឹងហៅថាម៉េចខ្ញុំចម្រាស់មកថាអញ្ចឹង
ចំនួន500ហើយមានសាមរ៉ៃ500វាច្រើនដែរពេលហ្នឹងអឺភាសាអង់គ្លេសគេថាណែអាប្រទឹងពួកហ្នឹងភាសាអង់គ្លេសគេហៅអាកបុសភាសាអង់គ្លេសអាកបុសខ្ញុំមិនដឹងតែប្រែសម្ដីទេភ្លើងហ្នឹងគេថានេះខ្ញុំមានរូបឲ្យជួយមើលភ្លើងគឺចេះអានេះខ្ញុំយកមកពី Google Search គេថាមាននាំចូលកភ្លើងហ្នឹងច្រើនអានេះគ្រាន់ចាប់បានមកកប៉ាល់ទេបើថាមានកប៉ាល់ច្រើនទៀតមិនដឹងប្រមាណដែលយកមកលក់នៅសុកសៀមមកជួយឲ្យសៀមមានកម្លាំងខ្លាំងពេលហ្នឹងហើយចំនួនពេលហ្នឹងដែលជប៉ុនមកចូលមកអាស៊ីអាគ្នេយ៍ហ្នឹងអត់ទាន់តែស្រុកណាផ្សេងទេគឺមកតែយុទ្ធសាស្ត្រទេមកយុទ្ធសាស្ត្រច្រើនជាងគេមកធ្វើរកស៊ីគេថាយកអាវុធចូលសុកសៀមលក់ដូរហើយដូរយកគ្រឿងទេសគ្រឿងអីឬបោះបោយផ្សេងទៅហើយវាឯកសារមានសេថាបោយផ្សេងហ្នឹងគេច្រើននិយាយតែគ្រឿងទេសយកមកមកទៅអានេះយើងហៅតែម៉េចខ្មែរយើងនឹងហៅតែម៉េចហើយហើយបាយខ្ញុំថាអញ្ចឹងទៅណាយើងដូច្នេះហើយបានជាធ្វើឲ្យសៀមវាមានកម្លាំងកម្លាំងអាចវៃឈ្នះភូមិមានទៅពេលហ្នឹងបានសម្រេចហើយមកដល់ឆ្នាំ1500ទសវត្សឆ្នាំ1990វៃឈ្នះវៃឈ្នះភូមិមានរួចហើយបានអំណាចទូកាន់តែខ្លាំងទៅបានមកចាប់ដើមចូលមកវៃរំវៃយើងវៃរំវៃវាយូរឆ្នាំដែរបើយើងគិតទៅពីទសវត្ស90មករហូតដល់94បានរំវៃបាយអឺបើយើងមើលកំពុងតាមដាក់មិនថាវាមានច្រើនដងណាមានវាយមិនទាន់បានឈ្នះគឺមានទីឆាប់អឺហើយយើងមកខ្មែរម្ដងជាមួយជប៉ុនបើមើលមកខ្មែរមួយជប៉ុនអត់ទាន់មានទេក្នុងចុងសតវត្សរ៍17អត់មានឯកសារមានស្អីទាំងអស់និយាយពីរឿងព្រះទំនងរឿងខ្មែរនៅជប៉ុនរហូតដល់ដើមសតវត្សរ៍17ឆ្នាំ1602បានឃើញមានព្រះទំនងព្រះទំនងនោះជាសម្បត្តិអន្លាយទេឆ្លងឆ្លើយតាមសម្បត្តិអន្លាយទេមិនទាន់មានស្អីមកជាបានការមិនទាន់មានគេមិនទាន់មានជំនួយមកដល់មិនទាន់មានសិស្សទួបអីមកអីចឹងទេអឺសបុតហ្នឹងគឺថាអឺតើមានចាសរសេរដំបូងថានៅឆ្នាំ1602សបុតហ្នឹងគឺថានៅក្នុងរាជព្រះបាទសូរ្យពលហ្នឹងថាមានឆ្លៃឆ្លងជាមួយមានសិស្សទៅឲ្យខាងជប៉ុនហ្នឹងស្នើព្រះដំណងជីវិតភាពផងជាជំនួយផងប៉ុន្តែគោលម្ដងមែនទេណាអារឿងហ្នឹងអារឿងចង់ឲ្យមកជួយណាវាសិស្សហ្នឹងពួកឃើញសៀមហ្នឹងគេមកបាទមកកម្លាំងទប់ខ្លាំងទីមកសង្កត់ខ្មែរយើងខ្លាំងទៅថារោរោរោនេះជួយមែនតើជប៉ុនដែលចូលមករោស៊ីធ្វើចំនួនធំដុំរបស់ខ្មែរគឺចាប់ដូចខ្ញុំបានជួយក្នុងទសវត្ស1620បានចាប់តាមមានសិទ្ធិធំរបស់ជួយខ្មែរដូច្នេះហ่าពេលនោះអត់ទាន់មានទេមានតែទៅខាងស៊ីខ្ញុំដាក់ប្រឡោះនេះខ្ញុំស្ដាយថាមែនតើខ្ញុំចង់ដាក់សពតខ្លះសពតហ្នឹងមានអ្នកស្រាវជ្រាវជប៉ុនម្នាក់គាត់បានសរសេរអត្ថបទរួចហើយគាត់សរសេរជាភាសាជប៉ុនផងសប្ដាហ៍នេះគាត់ដូចជាបោះពុំជាភាសាអង់គ្លេសហើយនិយាយតាមអត់វិភាគអត់រឿងសពតឆ្លៃឆ្លងទៅមករវាងស្ដេចខ្មែរនិងអធិរាជខាងណែសុគុនខ្ញុំវាពេលទៅច្រឡំដៃទៅអារូអាសពតរបស់ខ្ញុំឃើញមានផាជា7ច្បាប់